សួស្តីបងប្អូនទាំងអស់គ្នាជាទីមេត្រីថ្ងៃនេះចូលមេរៀនទី29ហើយការអានពាក្យរៀនភាសាកូរ៉េដោយខ្លួនឯងរៀនភាសាកូរ៉េដោយខ្លួនឯងបើអានទៅមិនត្រូវនឹងអក្ខរាវិរុទ្ធសូមមេត្តាអភ័យទោសទុកជាមុនផងការរៀននេះដោយសារចេះចាំពីលោកគ្រូខ្លះដែរខ្លះទេបាទចាំបន្តិចបន្តួចហើយឡើយចាប់តាមហើយហាដាហាដាប្រថាសមុទ្រហាដាប្រថាសមុទ្រសមុទ្រអ៊ីរឹមប្រថាអ៊ីរិនប្រថាឈ្មោះប្រថាឈ្មោះហើយគេចោលគេឆាគេឆាលបែថារដូវរដូវបែថារដូវនឹងគេចាគេគេចោលថារដូវគេចោលដូវចន្ទថងប្រពៃណីឆាន់ថងប្រពៃណីប្រពៃណីហើយសាណាលសាណាលបែថាពិធីចូលឆ្នាំពិធីចូលឆ្នាំហើយផាដាសមុទ្រអីរឿងទៅអីរឹមឈ្មោះគេចារដូវឆន្ទធំប្រពៃណីសាណាពិធីចូលឆ្នាំផាដាសមុទ្រអីរឹមឈ្មោះគេចារដូវចន្ទធំប្រពៃណីហើយសាណាចូលឆ្នាំបាទបើពេញចិត្តវីដេអូនេះសូមជួយ follow ម្នាក់មួយផងហើយ like និងម្នាក់មួយផងផងចប់បាទពេញចិត្តបាទសូមអរគុណ។